ងសម្រាប់បងប្អូនណាចង់ធ្វើទឹកខៀវនេះទឹកខៀវបងប្អូនទឹកខៀវសម្រាប់ចិញ្ចឹមកូនត្រីក្រឹមចិញ្ចឹមបេតាចិញ្ចឹមកូនទៅវាទឹកប្រញាប់ញ៉ាំមកបាន3-4 5ថ្ងៃហ្នឹងយើងតែមានទឹកខៀវចិញ្ចឹមចែកទឹកឲ្យវាស៊ីធ្វើបានបែរជា5ថ្ងៃទៀតទៅតាមថ្ងៃឲ្យស៊ីបានហ្នឹងឃ្យូមក